ប្រកបណាស់យើងជាខ្មែរយើងមានប្រាថ្នាប្រកបណាស់យើងជាខ្មែរយើងមានប្រាថ្នាចង់ឲ្យស្រុកខ្មែរកើតកលិយុគចលាចលមានការបង្ហូរឈាមម្ដងទៀតនោះទេតែស្ថានភាពនៃការដឹកនាំប្រទេសដោយសពថ្ងៃនឹងនាំឲ្យកើតមានការកាប់សម្លាប់បែបនេះជាមិនខានឡើយយើងមិនបាច់ឆ្ងល់ទេថាមកពីហេតុអ្វីការគ្រប់គ្រងប្រទេសរបស់ក្រុមមនុស្សដែលមានអាខ្វាងជាមេដឹកនាំវានឹងធ្វើឲ្យ ប្រជាពលរដ្ឋពិបាកនឹងទទួលយករឺពុំអាចត្រឹមត្រូវតទៅទៀតបានលោកអ្នកនាងដែលបានឆ្លងកាត់ព្រឹត្តិការណ៍នានាក្នុងឆ្នាំនៃទសវត្សរ៍ពី1970រហូតមកនោះនៅមានសល់តិចតួចណាស់ខ្មែរសពថ្ងៃកើតនៅក្រោយសម័យវាលពិឃាតដែលយួនបានប្រើឲ្យខ្មែរសម្លាប់ខ្មែរ ស្ទើរតែពីគឺយើងមានក្មេងៗនៅក្នុងស្រុកច្រើនតែក៏នៅមានមិនតិចអ្នកទេដែលបានឆ្លងកាត់វាលពិឃាតកាលពីនៅក្មេងបាទនៅក្មេងខ្ចីកងយុវជនដែលហៅថាកងត្រីកញ្ចុះឬស្អីហ្នឹងមានខ្លះដែលនៅចាំបានសេចក្តីឈឺចាប់តែខ្មែរក្រហម คล้ายๆบ้านធ្វើមកលើពួកគេនឹងគ្រួសារពុកម៉ែរបស់គេខ្ញុំនឹងសំណែនាំឲ្យស្គាល់យុវជនមេរូបដែលស្ថិតនៅក្នុងក្រុមត្រីកញ្ចុះរបស់ខ្មែរក្រហមដែលកាលនោះគេអាយុបានប្រមាណជា 6 ឆ្នាំប៉ុណ្ណោះបាទចាំថ្ងៃក្រោយសំជួបនឹងបរិសុទ្ធដែលអួតអាងថាគេមានលទ្ធភាពនឹងធ្វើឲ្យអាខ្វាង បោមុខបាទគេនឹងបោះអាក្រាតអតីតមេខ្មែរក្រហមហ៊ុនសែនឲ្យអន្តរជាតិបានស្គាល់មុខពិតរបស់វាបាទសម្លេងប្រោបប្រោនហ្នឹងគឺរន្ទះបាញ់បាទនឹងបាញ់ដណ្ណាស្លាប់ថាទេឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អាននៅដើមកម្មវិធីផ្សាយថ្ងៃនេះខ្ញុំបានយកសេចក្តីថ្លែងរបស់លោកប្រធានអង្គស៊ឹមនៃគម្រោងបរិយង្គមកចាក់ផ្សាយលោកប្រតិកម្មទៅនឹង បទសន្ទនារបស់ខ្ញុំបាទហើយនឹងលោកជុំគិរីដែលមានលោកខេងខេមរៈចូលរួមផ្សំសម្លេងបន្តិចបន្តួចផងលោកប្រធានអោកសឿមលោកខឹងសម្បាខ្លាំងណាស់ដែលខ្ញុំយកកិច្ចចរចាក្រៅប្រព័ន្ធដែលជារឿងស៊ូនតួមិនមែនជារឿងស៊ូនរួម ស្ដីពីដំណើរការនៃគម្រោងបរិយង្គមកចាក់ផ្សាយ ខ្ញុំមិនបន្តលោកទេដែលលោកមានប្រតិកម្មបែបនេះទៅនឹងការចោទប្រកាន់ឬរិះគន់ស្ដីពីវត្តមានរបស់ភិក្ខុបុត្របុន្ទិញនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរនៅបរិយង្គខ្ញុំដឹងថាលោកនិយាយលេងដែលលោកបានប្រកាសថាលោកនឹងប្តឹងក่อนយើងបីនាក់ដែលធ្វើឲ្យលោកដេកមិនលក់បោកមិនលហើយហើយអាចធ្លាក់ខ្លួនទៅជាឈឺស្កាត់ឬក៏ស្លាប់បាននោះ ខ្ញុំក៏គិតថាលោកនិយាយលេងផងដែរដែលលោកថាលោកចង់ធ្វើខ្លួនឲ្យដូចអាខ្វាងដែលវាជាដេរិឆានប្រើអំណាចតុលាការទីមោងរបស់វាធ្វើបាបអ្នកដែលវាគិតថាជាសត្រូវខ្ញុំជឿថាគ្មានអ្នកណាចង់ទៅធ្វើឲ្យដូចអាមនុស្សចង្រៃខ្វាងនេះទេបាទម្យ៉ាងទៀតខ្ញុំដឹងថាលោកប្រធាននិយាយលេង តាមវិធីរបស់លោកប្រលោកជុំគិរីក្តីខ្លួនខ្ញុំក្តីឬលោកខេងខេមរៈនោះក្តី ដែលមិនដឹងរឿងអីជាមួយគេផងទេបាននិយាយកាលពីថ្ងៃច័ន្ទក្នុងនាទីពីនេះពីនោះពាក់ព័ន្ធទៅនឹងរឿងការដឹកនាំគម្រោងបរិយង្គមកវាជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិឬក៏មានយោបល់របស់មនុស្សនៅក្នុងលោកសេរីមិនមែនក្នុងប្រទេសក្រោមអំណាចផ្ដាច់ការរបស់អាដេរិឆានខ្វាងដែលវាប្រើតុលាការត្រាកៅស៊ូរបស់វា ជាឧបករណ៍បំបិតមាត់គេឯងនោះទេម្យ៉ាងទៀតយើងម្នាក់ៗដែលលោកចង់ប្តឹងនោះជាសមាជិករបស់បរិយង្គមានសិទ្ធិនឹងបញ្ចេញមតិមិនមែនដើម្បីរោគរឿងគ្នាចង់ឲ្យបែកបាក់ដោយសហព័ន្ធខ្មែរកម្ពុជាក្រោមខណៈនេះឬក៏សមាគមអង្គការក្រុមបពុបនខ្មែរជាច្រើនដែលស្អីបន្តិចក៏គិតតែពីបែកបាក់ មិនគិតរកវិធីដោះស្រាយបញ្ហាចំពោះមុខមានតែកំហឹងទល់កំហល់ខឹងតែរហូតមិនដឹងជាស្អីខ្ញុំគ្រាន់តែចង់ឲ្យបរិយង្គ
ក្រោយទៅជាស្នូលនៃព័ត៌មានតទៅទៀតតែប៉ុណ្ណោះពុំប្រាថ្នាឲ្យដកអ្នកនេះឬដកអ្នកនោះចេញពីអ្វីនោះទេត្រឹមតែចង់ឲ្យគោរពលក្ខន្តិកៈដោយដែលយើងបានសម្រេចព្រមព្រៀងគ្នាបង្កើតឡើងនោះហើយនឹងចង់បញ្ជាក់ប្រាប់សមាជិកថារឿងបែងចែកដីធ្លីនៅបរិយាកាសនោះមិនមែនជាការនិយាយសន្យាបោកប្រាស់ដើម្បីតេទៀងសមាជិកឲ្យចូលរួម ក្នុងគម្រោងនោះនោះឡើយតែវាជាការពិតគឺយើងនឹងចែកក្រិនថាត្រូវរងចាំបាទត្រូវរងចាំធ្វើប្លង់ធ្វើស្អីនឹងសិនចំពោះរឿងលោកជុំគិរីមិនពេញចិត្តនឹងវត្តមានរបស់ដៃគុណបុត្របុន្តែងវាក៏ជារឿងផ្ទាល់ខ្លួនរបស់លោកជុំគិរីជាកំហុសរបស់ខ្ញុំផងដែរដែលមិនបានបំភ្លឺប្រាប់លោកថាដៃគុណបុត្របុន្តែងគឺជាសមាជិក บริองโกโดยโลกได้ดิฉะนั้นพระองค์ก็มีสิทธิ์มาโจรวมพิธีบุญโดยเกดโดยเองสำหรับខ្ញុំบริองโกគួរតែរកវិធីកសាងអ្វីដែលខុសប្លែកពីធម្មតាបាទយើងបាននិយាយគ្នាទៅហើយថានឹងសាងអនុស្សាវរីយ៍នៃអារ្យធម៌ខ្មែរដោយមានការជួយឧបត្ថម្ភពីបងប្អូនខ្មែរយើងនឹងធ្វើអ្វីមួយ ត្រូវធ្វើឲ្យល្អឲ្យអស្ចារ្យបើមិនល្អមិនគួរធ្វើទេនេះគ្រាន់តែជាគំនិតរួមអាចធ្វើបានតែវាមិនងាយដោយដែលយើងចង់ដោយយើងគិតព្រោះបើធ្វើឲ្យតែរួចផុតៗពីដៃវាក៏នឹងមិនខុសពីស្ថាប័នដទៃដែលគេធ្វើមកហើយហើយកន្លែងខ្លះគេធ្វើបានល្អតរតមែនទែនទៀតផងបើយើងសាងវត្ត វាក៏នឹងមិនខុសពីវត្តរាប់រយរាប់ពាន់កន្លែងដែលមានតែហើយនោះទេសុបិនកណ្ដាលថ្ងៃត្រង់មិនមែនគ្រាន់តែបានដីធំទូលាយហើយក៏ជាការស្រេចនោះឡើយយើងមានការស្រមើស្រមៃដល់អស្ចារ្យធំធេងគួរឲ្យស្បើមអ្នកខ្លះគេថាបើចង់បានអីចឹងចាំជាតិក្រោយឬសេះដល់ស្នែងសិនទៅព្រោះវាមិនងាយនឹងសាងបាននោះទេបាទចង់ថាអីចឹងក៏ថាទៅចុះ ក៏ប៉ុន្តែសុបិនរបស់យើងរបស់កូនយើងវាមានអីចឹងមែនបាទខ្ញុំបានទឿនលោកជុំគិរីដែរថាធ្វើបែបហ្នឹងតើតែមានការគ្រប់គ្រងផ្នែកហិរញ្ញប្បទានខ្លាំងខ្លាពីសមាជិកខ្ញុំគិតថាបើយើងមានប្លង់មេប្លង់កូនត្រឹមត្រូវអាចយកទៅអនុវត្តបានច្បាស់លាស់គឺច្បាស់ជាមានលោកអ្នកនាងជាសមាជិកដែលមានលទ្ធភាពគឺថាអ្នកមានហើយចឹងទៅចុះ មកចូលរួមជួយធ្វើជាមិនខានបើទ្វារងចាំពួកគេតែប៉ុណ្្នឹងដំបូងគួរតែមានប្លង់ហើយក៏ចែកដីឲ្យសមាជិកគេនឹងយករឺមិនយកជាសិទ្ធិរបស់គេតែយើងត្រូវធ្វើតាមពាក្យសន្យាខ្ញុំមិនមានសមត្ថភាពអាចដឹកនាំគម្រោងយៈបែបនេះបាននោះទេគ្រាន់តែមានបំណងមានគំនិតបាទ ដែលពាក់ព័ន្ធនឹងគម្រោងនេះតែប៉ុណ្ណោះដូច្នេះកុំភ័យកុំខ្លាចថាខ្ញុំចង់ទៅដណ្ដើមយកតំណែងជាប្រធានទៅនៅបរិយាកាសនោះឲ្យសោះគ្រាន់តែចង់ស្នើថាយើងគួរនិយាយគ្នាឲ្យលះសេចក្តីថាយើងនឹងធ្វើអ្វីមែនទែនខំឃោសនាប្រាប់សមាជិកថានឹងជាវព្រះថ្មកែវពីស្រុកខ្មែរគេនាំគ្នាចូលលុយចូលកាក់មករួចទៅហើយ ចានមិនមានក៏មិនដឹងទេតែមិនឃើញមានព្រះដែលថាបែរជាទៅទទួលយកព្រះស៊ីម៉ង់ដែលយងតាមរូបថតដែលខ្ញុំឃើញមិនសូវគួរឲ្យមានសទ្ធាជ្រះថ្លាប៉ុន្មានទេបាទយងមកតម្កល់នាំឲ្យតែចងេងចងាងកន្លែងនោះយើងគួរតែជួលជាងសិតបាទសិតរូបសិតព្រះពូកែប្រកែនៅស្រុកខ្មែរឲ្យគេសិតធ្វើជា ព្រះក៏បានឬបើថាប្របាកឆ្លាក់ពេកឲ្យសិតល្អជាងបាទជួយជាស្ពាន់ទៅជាស្អីនឹងដោយរូបរបស់លោកមន្តិតកែមលីយើងមានជាងពូកែពូកែច្រើនទៅតើយើងអាចជួលឲ្យគេមកសាងរូបព្រះក្នុងរូបរាងរបស់ជ័យវរ្ម័នទី 7កំពុងអង្គុយតាំងសមាធិឬក៏សាងព្រះពុទ្ធរូបដ៏ធំខ្ពស់ផុតពីចុងឈើក្នុងតំបន់នោះ ក៏ជារឿងមួយគួរគិតគូរបាទគឺយើងត្រូវធ្វើអ្វីដែលខុសប្លែកពីគេដែលឆោតជាងគេ
rừng lui cả khả năng cam cá ai xóa xoay rộng bàn tràn vị thí. Đôi đã thu lập nhị dây khả năng hỏi thà xa ra mân tì nà Waterloo, bà tê bà dịch kì thua nhàng nà. Nhưng nhị dây khả năng thà nâng riêng thua tam vị thí rộng bỏ kê, sạc xa mơ rộng biếp đại kê thua. Khả năng thà dương thua thua vây ở việc chạy lẹ bên bà cót bà. Kê lộ phía hùn. Ta kì lộ dàng nà, kì lộ ban rưu mù lộ bắt bầm nol, để dàng hào tà bòn nô, dàng nà, nằm bây dọc lưới màu sáng, xa rạ mùn tì, dưỡng ách thuê chân màn nà tả. Bá châm ai chê tè tha tàu. Tại khăn ông châm nàm xa ma chức chích mùi bân nè, chứ bá chứ miên lúc nền niên nè miên xa mặt tập hiệp khăn ông ca đầm nà ca rừng nì, chê phùm khàn thế. Đồng bà thiên ai bì cổ, bì phía xa chứ mùi nâng nè thằng nô bàn. Bạn chết ai tu liê, sạp dụ bò kê anh khá tấu. Bạn miên tại mà nó chút đấy, đà màu chlúc nha, nâng rương bàm ni. Kê, bần đau ai căn ca màu dù chân nằm ấy, mình mên ai mọc thơ chế nẹ dìm trong cài ná. Bà thơ mình bán, có cua tại phía dìm rộng nẹ, đà kê thơ bán ai mọc thơ. Nẹ ná gó đau, đà kê thơ bán. Hái, đà mình mên san sổ vịt, còn dô khâm tờ chết tiệt. Lúc nên niên đã chia sẻ mà chết bởi rơi ổng cổ, đã tu ra sắp mà xuống khi nhóm chờ nhận nhói thà, tàu ruôi tế, ta nâng bàn chạy đầy tế, dạy ở nâng khiêm xong nhóm riêng thà, tàu ruôi, hai nâng bàn tự tuôn, chùm này rồi bỏ lúc nên niên. Xong ai tàu lúc nên niên chui, mình mèn chui, tại lùi bằng nông tế, cứ chui chưa dục bó chưa cùng nít, đầm mấy chục cháy rồi bỏ cùng rồn. Nên ai kê rì quân, ai kê rì quân tàu, bảo viên sẽ thà phần à. Bà rí quân nằm bây ta rí quân, dương công ta sạp tớ có việc chọc ta hỏi. Bà dương công chặt cháu nâu ác mẹ miền nha, bán ọc ta hỏi nông. Miền này sạp kì xoay tọp màu nâng ca cùng riêm, đọ khuôn chanh mình thơ ca. Nông gần ác ca mạc ca bà tự bắt rồi bà lô bà thiên ảo sướng kì bạp chung thà bà khmiên nè na chặt ca. Dương ác bất rồi bóng bất cùng rông cháu mùi rí dạ của bàn. Vì ọt xoay tớ rồn lùi tớ nà tê. Nhưng thà kê thơ kê nâng thơ tớ tớ tiết. Bà thà bị bà ná chú đây ở kê thơ chùm ca thơ đầm năm năm đòi tớ có bàn. Đây về miền tạc ca nằm lại lăng đôi mê hay chăng. Bà ní kênh ta chê cùm nít mùi tiết. Mình mến chê cùm nít bọc nhóm tê ta chê cùm nít nét đá bằng chanh mặt tệ. Nâng ta chào kê tha chạ rốt bầm bay bầm bạc cơ đôi cho chất chừng yết hú hai bệnh. Ở lô ninh niên mình sẽ đạp cho tì cơ rụp rạp án, còn quá ca tệ tôn khá nê, rồi viên con dưỡng. Cứ cọng bà rây ổng cô hay nâng vịt chú cơ đây, rưu cơ vịt chú cho mời bà rây ổng cô cơ đây nâng, cứ chê bà nhà hà thông bà. Ở tiên hoa đôi chì bà rây ổng cô miên cùng rôn nâng thơ cách bà chôm mùi, ta khi ông bùm bán tự tú lô. Sầm bọt nổ tế, đào nẹ đã chanh sầm bọt nóng cư lô khai nạch sốc. Bạn chanh sai nó lờ Facebook rồi bỏ lô, chấm cầu bởi mình bàn tổ túl đầm đăng nụ. Rư dàng na còn mình đăng thế, bộ tạc nhóm mình sâu chỉ chôn Facebook màn thế. Mình sâu miền bê bàn mơ bà. Bà nhà chỉ email màu prap ấy khá tớ, dương ách đăng bà. Lý khách anh chơi miền thành chơi là bởi thiên cả nạ cảm ca bởi tự bắt xô mình chơi cả nạ cảm ca bởi tự bắt tặng ơ anh chơi mọc chô ruộm bởi chúm đầm bây bì phía xa em bí kạch cáp xe em xênh rồi bó xa hạ cung bởi ổng cổ. Cả chô ruộm rồi bó hà lốt lục sấy miền xa ra xâm khăn nà đã nâng bởi bởi tớ nó ngày sau thì đập bây khai ổ dụ phía. Về liên màu đập xàm xập nè tì bực nấu phô trên nì dạ thán Dragon Court Restaurant. Xôm ổ cun tục chìa mùn. Cứ lộ bà thiên, cả nạ cà mạc ca, lộ áo xươm, kẹo lì khá thị ca, lộ khả nạch sọc. Rương ní, bà gọt nà kì mình phía mọc nhóm, bà gọt nhóm ọt mến chía, xa mạ chức rô bó cả nạ cà mạc ca, tớ tình hình ảnh sức đầy tớ bản đăng bà. Tại khả nông thân nạ chì nẹ đà chúi, thật lập chúi thì ấy nâng mình cua cầm chắp trong chanh rồi biếm ní thế. Nhóm mình ọn chất ấy thế, kìa nà thà, việc thật lẹ đầm năng bà. Bà xin chạy đăng nhóm ai đang chúi bà ca prap. Ở đăng thá, cả nạ cà mạc ca nâng miên sẽ cà mạc phiếp và thơ ca chập chân nịch mình mến, mình thôi ấy nụ thế. Tức nạ chạy đà ẩm mà. Thế dạng nạ cả đá kê mình tự khoa là rừng cầm nít bọc nhóm rừng nâng xây thế dập ngày ní. Vì hạ đôi chìa tâu chìa sạch trâu nâng khnê ta hai, mình mến cả đôi chìa mên bà.
ແລະຄວຍສະດາຍນະທີ່ກຸມຮູ້ໃນສາມະກີທົວແລ້ວກົມປົງຕະໃບບະອາເລື່ອງກໍາໄປກົມປົກອັນຈັ່ງຈັ່ງຄອງປີຂ້ອຍຂ້ອຍກໍມັນບານຈະແຕກຕອງໂຕທາງເກກໍມັນບານແຕກຕອງມາເລື່ອງເວກັນຕະຄຽດຊງາຍໂຕບາດອໍລູນນິນິມິນສະດັບຈະຕີກົບປະວານມຸນນັງບັນຈັບປີນີ້ພະນຸດຖ້າຍນີ້ດາມັນເຊົາມີເລື່ອງຈີດມີແຕ່ເລື່ອງສັງຄົມຂອງຄ້ມາຍໃນນີ້ສະໝົດແນກຫຼາຍທີ່ທາມີແຕ່ເລື່ອງ
ក៏អត់បែកបាក់តនាទេនៅតែមានអញ្ចឹងអ្នកធ្វើក៏ត្រូវតែទទួលការរិះគន់ខ្លះហើយមិនចាំបាច់ទៅផ្កើនគេថាបើឯងប៊ូកែមកធ្វើទៅអីនោះទេបើខ្លួនដកខ្លួនចេញច្បាស់ជានមានអ្នកគេចូលទៅធ្វើហើយរឿងវាតែប៉ុណ្្នឹងតាមកក្រោយពីនេះខ្ញុំសូមអរគុណលោកបងធំកោះធន នៅសានហូសេដែលលោកបានផ្ញើបច្ច័យប្រចាំខែចំនួន20ដុល្លារមកជួយវិទ្យុខ្មែរពិភពលោកសូមឲ្យលោកបងរឹងប៉ឹងដោយបញ្ញាដោយសុខភាពដោយធម៌តទៅទៀតបាទសូមលោកបងដេកឲ្យលក់ស្កប់កុំគិតផ្ដេសផ្ដាសខឹងគេឯងច្រើនពេកបាទប្រកាសណាស់ខ្ញុំក៏ដឹងថាលោកបងធំមិនចេះខឹងបាទមានមិត្តអ្នកស្ដាប់គឺលោក แคนดี้ควนบ้านสมอคิมพญาลุย100ดับดอลลาร์ต่อเอาไปโอนติมมาไลดําไปช่วยเนี่ยคลัมเมอร์เนี่ยบอชนาวด์5เนี่ยซอล40ดอลลาร์ช่วยวิชุขมายพิภพโลกบ้านสมอคุณខ្ញុំនឹងจัดการជូនตามนี้บ่าอดบัตรนาเด้ให้ก็มีสบรัสจนมะเนี่ยទៀតដែលជួយវិជ្ជាខ្មែរពិភពលោកគឺលោកបុផាសៀមរៀប លោកបានជួយវិជ្ជាខ្មែរពិភពលោកមួយរយដុល្លារផងដែរបាទខ្ញុំបានទទួលแปดสิบสี่ดอลลาร์ประนงเพราะธนาคารเกียร์เรียกกัดโยกดับประมวยดอลลาร์จะใช้เตลุยบาจะใช้เซวาเป็นเกณฑ์นงสมอคุณโลกบพาสิมเรียบอย่างเจริญเจริญสมัยโลกสกปรกละอายุยืนอยู่เมินเมินนำนำจำ บ้านมันดอลเมินเนี่ยไปโตมาร้อยมาเพย์ชนำก็บ้านได้เพราะขมายเย็นถ้าจะนั่นแต่มีอายุมาร้อยมาเพย์ชนำจะพวกยมเนามันดอลเด้กันนะ70นึงก็แต่เห็นแต่หอบได้มาสมอคุณมาสมอคุณนักออกนี่ให้ก็สมจุมเรียบเรียแต่ไปไหนจำไงกล่าวจูบในเตียน